ថ្ងៃហ្នឹងមកលេងអឺភូមិតាធៀកនៅខេត្តលោកនេងអឺមកលេងប្រទេសញោមយកលំយកនោះគឺជាប្រព័ន្ធរបស់គាត់នោះគាត់នឹងតាលំយកគាត់មកលេងបានមកយប់សឹងមកយប់ពោឥឡូវចិត្តដល់ម៉ោងចេញដំណើរទៅហើយតាមគាត់ទទួលអាហារព្រឹកពីប្រសង់រួចគឺចេញដំណើរទៅហើយពោខ្ញុំមើលនៅទស្សនភាពក៏ដូចជាទស្សនភាពនៅអឺកម្ពុជាក្រោមណាញោមគឺនៅកម្ពុជាក្រោមប្រទេសវៀតណាមនេះគឺជាតំបន់ខ្មែរអឺខ្មែរគេហៅថាខ្មែរនៅខ្មែរលើប៉ុន្តែនៅក្នុងទឹកដីវៀតណាមទាំងអស់ពោហើយអាត្មាក៏បានមកប្រប់ព្រំអឺមកនៅក្រុមគ្រួសារគាត់ក៏ដូចជាក្រុមគ្រួសាររបស់កូនគាត់ទាំងអស់ហើយបានប្រប់ព្រំសូមឲ្យក្រុមគ្រួសារនឹងអឺគាត់ដែលជាម្ចាស់ប្រទេសបានអឺទទួលនៅសេចក្តីសុខសេចក្តីចម្រើនពរនេះគឺជាម្ចាស់កាត់នោះគេបាយនោះគ្រួសារបាយក៏គេបាយញ៉ាំជាសពនេះយោក៏ទាំងកណាសូមចម្រើនពរនិងជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានទស្សនៈនៅវីដេអូឃ្លីបដ៏ខ្លីនេះដែលខ្ញុំបការណាអាត្មាភាពបានបង្ហោះសារជាទៅគួរគុំគួរពំគួរសូមញាតិញោមពុទ្ធបរិស័ទដែលបានទស្សនានឹងអធ្យាស្រ័យផងសូមចម្រើនពរនិងជូនពរបង